តែគ្រូណាខ្ញុំក៏ជឿឯងគ្រូគាត់មានជំងឺមហារីកកាពះដំណាក់កាលទី2ហើយអញ្ចឹងពួកខ្ញុំធ្វើម៉េចទៅតាមយោបល់ខ្ញុំអ្នកទាំងអស់គ្នាគួរតែយកគាត់ទៅវះជាបន្តនៅទៅមានសង្ឃឹមបើຕົកអស់បន្លាយយូរទៀតកាន់តែធ្ងន់ធ្ងរហើយអើយអ្នកគ្រូប៉ែតអើយអ្នកគ្រូប៉ែតចាប់វះកាត់ខ្ញុំទៅណាអ្នកគ្រូប៉ែតខ្ញុំចាំជា